បាទជំរាបសួរពុកម៉ែបងប្អូនយើងមកដល់វីដេអូទី2របស់យើងដែលខ្ញុំសន្យាថាខ្ញុំចូលមើលកន្លែងយើងធ្លាប់ request friend ទៅអ្នកដែលយើងស្គាល់ឬក៏មិត្តភ័ក្តិដែលយើងធ្លាប់ស្គាល់គ្នាឬក៏យើង add ទៅអ្នកណាមួយគឺគេអត់ confirm យើងអញ្ចឹងយើងអាចចូលមើលបានអញ្ចឹងណាជើងវីដេអូនេះជាវគ្គទី2ហើយបងប្អូនអាចតាមដានមើលបានតែពេលដែលយើង add ទៅគេហើយរយៈពេលប្រហែលខែប្រហែលឆ្នាំហើយដែលគេអត់ confirm យើងអញ្ចឹងណាអញ្ចឹងនេះខ្ញុំអនុវត្តនៅលើ Facebook របស់ខ្ញុំផ្ទាល់មួយទៀតអញ្ចឹងបងប្អូនចាំទស្សនាទាំងអស់គ្នាយើងចុចនៅលើ Facebook មកបងប្អូនទី1វាលោតផ្ទាំងបែបនេះណាវាលោតផ្ទាំងបែបនេះបងប្អូនចុចកន្លែង friend ដោយសារតែ Facebook នេះខ្ញុំអត់ភ្ជាប់អាប់ដេតអញ្ចឹងវានៅសេរីចាស់អញ្ចឹងនេះ Facebook កូនរបស់ខ្ញុំអញ្ចឹងយើងចូលទៅកន្លែងដូចមុនដែរបងប្អូនយើងចូលទៅកន្លែង friend ហើយ add friend ហ្នឹងអញ្ចឹង Facebook នេះគឺអត់មានគេ add friend មកទេអញ្ចឹងណាសម្រាប់ Facebook នេះយើងអត់មានឃើញគេ add friend មកទេអញ្ចឹងយើងចាំបន្តិចភាសាអ៊ីនធឺណិតវាអត់ដើរនេះដូចខ្ញុំបញ្ជាក់មួយបងប្អូនអញ្ចឹងថា Facebook នៅពេលដែលយើងចុចចូលវានឹងលោតទាំងបែបនេះឲ្យយើងអញ្ចឹងណាអញ្ចឹងយើងចុចចូលទាំងកន្លែងនេះចុចមើលកន្លែង friend ហ្នឹងមកបងចាំបន្តិចវាអត់ដើរមិនមានបញ្ហាសេវាបន្តិចនៅសុកសែយើងអត់សូវមានសេវាអញ្ចឹងអូខេយើងចុចចូលអញ្ចឹងមកបងប្អូនយើងចូលទៅកន្លែង friend ក៏បានដែរបងប្អូនចូលកន្លែង friend របស់យើងមកអូវាឲ្យយើង short screen បងចាំបន្តិចចឹងយើងឃើញបងប្អូនយើងចុចចូលនៅកន្លែង friend Facebook យើងមកយើងឃើញអញ្ចឹងយើងចុចយកកន្លែងពាក្យថា friend request អញ្ចឹងណាភាសាយើងអត់ឃើញហើយ Facebook ខ្ញុំវាជា update ដែរយើងចុចកន្លែង friend request ហើយយើងចុចកន្លែង tray 3តោះមកយើងចុចយក view send request បងប្អូនអញ្ចឹងបងប្អូនឃើញណានេះយើងធ្លាប់ add ទៅខាងណាខ្លះអញ្ចឹងណាអញ្ចឹងព័ត៌មាននៅលើនឹងទាំងអស់អញ្ចឹងកាលពីមុនមកយើងធ្លាប់ add ទៅជួនកាលអ្នកដែលគាត់ប្រើ Facebook ហ្នឹងគាត់អត់បាន confirm យើងទេអញ្ចឹងយើង add ទៅគេរយៈពេលប្រហែលឆ្នាំគឺវានៅក្នុងនឹងទាំងអស់បងប្អូន add ទៅមួយថ្ងៃពីរថ្ងៃមួយអាទិត្យពីរអាទិត្យឬក៏មួយឆ្នាំពីរឆ្នាំអីគឺនៅក្នុងនោះមានទាំងអស់អញ្ចឹងបងប្អូនអញ្ចឹងបងប្អូនចង់លុបចោលបងប្អូនគ្រាន់តែចុចពាក្យថា cancel ទៅអញ្ចឹងគឺវាលែងជាប់នៅក្នុងការ send request ទៅគេហើយអញ្ចឹងណាបងប្អូនចុចអញ្ចឹងមកអញ្ចឹងវាមាន4ឆ្នាំមាន5ឆ្នាំ6ឆ្នាំ7ឆ្នាំ8ឆ្នាំ10ឆ្នាំអញ្ចឹងបងប្អូនអញ្ចឹងយើងគ្រាន់តែចុចពាក្យថា cancel អញ្ចឹងមកណាអញ្ចឹងវាបាត់ហើយវាអត់មាននៅនឹងឲ្យយើងឃើញទៀតទេអញ្ចឹងក៏ចុចអញ្ចឹងមកអញ្ចឹងនេះសិតតែ brand យើងធ្លាប់ add ទៅរយៈពេល4ឆ្នាំនេះមាន7ឆ្នាំ7ឆ្នាំ8ឆ្នាំបងប្អូនឃើញណាឃើញ8ឆ្នាំអញ្ចឹង friend របស់ខ្ញុំដែលធ្លាប់ add ទៅ8ឆ្នាំអញ្ចឹងយើងចូល cancel អញ្ចឹងមកបងប្អូនឃើញយើង cancel អញ្ចឹងមកបងប្អូនចង់ដឹងអស់ហើយនៅបងប្អូនអាចថយក្រោយ back តិចមកហើយបងប្អូនចុចកន្លែង view request send នឹងទៀតមកអញ្ចឹងវានឹងឃើញពេលខ្លះFacebook យើង update យើងចុច add ទៅគេប៉ុន្តែអត់បាន add ទេយើងទៅ follow គេវិញអញ្ចឹងណាអញ្ចឹងបានវាជាប់
trong một ôn chọn chẳng mới dương đi hay lấy khơi thì sạc quen được nhưng xem được cái nó nít tích ta Facebook nhóm lọp từ tích ta chẳng dừng chọn thay còi bên máu ở dừng chọn lại tre bay đá và tòa máu dừng chọn xem thì khoai năng đá trong một ôn khơi này thì sẽ tụ bờ cho nam chẳng miền đập bắn năng thế bằng bộ nó còn để chơi cancel cho chẳng nó việc bà thầy việc ăn miếng này nào thì đây nhóm ăn là vọt tua lờ Facebook và nhóm tua khơi như bóng bộ bắt ở liền chẳng những chơi thay cõi nhưng chọn đăng thờ việc ở nói nhưng chơi fan request thay nó chẳng miền nào tiệt miền nào nhưng chơi thom đa chẳng nó từ xa từ friend class nhưng add có tới ví dụ cho nam ai ăn khơi confirm dương chẳng cho một con trong clip một con chơi chẳng nó chích lại tre bấy vô ví dụ send request chẳng oi từ dương admin nhận để dương add nó năng tiệt thế dương thay cõi bên thom đá chẳng Facebook và dương vì cái dương chọn nó lơ con đấy dương miền bịa càng lơ nó cứ vì miền cái lại sẽ nhà friend miền mình được pin nhẹ trắng này tại bởi sân gì admin tế bằng ôn cho là cái lại profile và dương máu hay dương người bịa friend như bằng ôn khơi nhé này chẳng friend và nhóm từng ó cứ pe pa chụp bón cứ miền trồng luôn phần này bằng ôn pi chụp của mỗi khê chẳng miền pi chụp của mỗi khê hay giờ nó không biết miền pi chụp của mỗi khê phần tay friend để online mà cứ dương ai mơ bán nó lừa đấy miền tầm rồi 80p nè tới online chẳng ở con mong ôn rồi Facebook with OTP hiện về tích từ xa mình error mình tích chẳng trên po bằng ôn sọc phiệp lọt ở cái mà miền chùm ngo rồi cái trong đang bỏ miền tay cái bằng ôn này comment càng con bán nhầm đừng treo to điện ở con ôn được liền